ាទសូមសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តបាទទាំងអស់ប្រើប្រាស់បណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយបាទនិយាយអំពីបាននាយករដ្ឋមន្ត្រីប្រកាសចិនលះប្រចាំបិទស្ថានទូតជាបណ្ដោះអាសន្ននៅប្រទេសអ៊ីរ៉ាក់បាទហ្នឹងហើយឥឡូវហ្នឹងប្រទេសជប៉ុនបាទបានចិនលះបាទប្រជាជននិងបិទទ្វារបាទនិងបិទស្ថានទូតបណ្ដោះអាសន្នតាមមូលហេតុអ្វីទៅបាទមុននឹងចូលនៅអត្ថបទព័ត៌មាននេះសូមជួយ Subscribe Like និង Share ដើម្បីនឹងទទួលនៅបានអត្ថបទព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាននាយករដ្ឋមន្ត្រីជប៉ុនប្រកាសចិនលះប្រជាជននិងបិទស្ថានទូតជាបណ្ដោះអាសន្ននៅប្រទេសអ៊ីរ៉ាក់បាទតូក្យូក្រសួងការបរទេសបាទបាននិយាយថាប្រទេសជប៉ុនបានបិទស្ថានទូតរបស់ខ្លួនជាបណ្ដោះអាសន្ននៅក្នុងប្រទេសអ៊ីរ៉ាក់បាទដោយសារតែក្តីបារម្ភពីសុវត្ថិភាពបន្ទាប់ពីការវាយប្រហារពីបាទមីស៊ីរបស់អ៊ីរ៉ង់នៅលើមូលដ្ឋានយោធារបស់សហរដ្ឋអាមេរិកនៅទីនោះយោងតាមការចេញផ្សាយពីគេហទំព័រជប៉ុន Qday ក្រសួងក៏បានបង្កើនកម្រិតបាទប្រមានរបស់ខ្លួនតាក់ទងទៅនឹងប្រទេសទាំងមជ្ឈមបូព៌ាដោយបំពេញនីយឲ្យជនជាតិជប៉ុនចលិះចេញពីអ៊ីរ៉ាក់និងជិះវៀងធ្វើដំណើរទៅអ៊ីរ៉ង់បាទនឹងជិះធ្វើដំណើរទៅអ៊ីរ៉ង់បាទបានបាញ់គ្រាប់ផ្លោងយ៉ាងពីបាទនៅទីបាទនៅក្នុងដើម្បីធ្វើការសងសឹកចំពោះកម្ពុជាដំសណីកម្ពុជាអ៊ីរ៉ង់ម្នាក់ដែលក្នុងការវាយប្រហារដោយយន្តហោះខាបាទគ្មានមនុស្សបើករបស់អាមេរិកនៅពេលប្រព័ន្ធផ្សព្វផ្សាយអាមេរិកបានវាយការថាបាទរីកាថាគ្មានការស្លាប់នឹងរបួសណាមួយបាទត្រូវបានគេអះអាងនោះទេការវាយប្រហារមីស៊ីរបស់រ៉ង់បានបង្កើតភាពតានតឹងកាន់តែខ្លាំងបាទឡើងរវាងពួកសត្រូវដ៏យូរនឹងការព្រួយបារម្ភដែលថាចលោះត្រង់ត្រីធំអាចនឹងផ្ទុះឡើងក្រសួងបានបន្តថាខ្លួនបានសម្រេចចាត់បិទឋានទូតនៅទីក្រុងបាងបាទបាក់ដាតបន្ទាប់ពីខ្លួនអាចទទួលខុសត្រូវចំពោះជនជាតិជប៉ុនទាំងអស់ត្រូវបានបញ្ជាឲ្យចលះចេញចំណាយការិយាល័យនេះបាទស្ថិតនៅទីក្រុងអ៊ីនបែលភាគខាងជើងអ៊ីរ៉ាក់និងនៅបាទនឹងនៅតែបើកដំណើរការបាទនឹងហើយឥឡូវនឹងអ៊ីរ៉ាក់បាទកំពុងតែបាទបាញ់មីស៊ីលបាទសងសឹកដែលអាមេរិកបានទម្លាក់បានបាញ់ទៅធ្វើឲ្យស្លាប់បាទមេនេះមួយបាទឥឡូវហ្នឹងកំពុងតែជ្រួលច្បល់ខ្លាំងមែនទែនបាទតើទៅជាយ៉ាងណាទេបាទនឹងឲ្យចាំទស្សនាទាំងអស់គ្នាបាទអត្ថបទព័ត៌មាននេះខ្ញុំបានជម្រាបជូននៅខាងលើនេះសូមចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា